លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីគួរឲ្យសោកស្ដាយគាត់បានចែកឋានទៅហើយក្រោយឈ្នះពាន Cambodian Idol លឹមតិចមេងប្រកាសនឹកគុណដល់បុរសម្នាក់ដែលបានជួយខ្លួននៅក្នុងថ្ងៃនេះក្រោយខ្លាយខ្លួនជាម្ចាស់ពានរង្វាន់ Cambodian Idol រដូវកាលទី4បេក្ខជនលឹមតិចមេងបានបង្ហាញពីការដឹងគុណដល់រៀមច្បងម្នាក់ដែលបានជួយជ្រោមជ្រែងខ្លួនឲ្យទទួលបានជោគជ័យដូចសពថ្ងៃនេះយ៉ាងណាមិញរៀមច្បងដែលជាតារាចម្រៀងលឹមតិចមេងរំលឹកគុណនោះគឺមានឈ្មោះថារីណូឈិនភីរុកដែលគាត់ទទួលមរណភាពអស់រយៈពេលជាច្រើនខែមកហើយដោយសារតែជំងឺរបេងកូនកណ្ដោនិងទឹកដក់ក្នុងសួតជាមួយគ្នានេះផងដែរជាសំណេររបស់តារាចម្រៀងលឹមតិចមេងបានរៀបរាប់ទៅកាន់រៀមច្បងរីណូចាំខ្ញុំបន្តិចណាបងតិចទៀតខ្ញុំនឹងទៅដល់ផ្ទះបងដើម្បីសម្ដែងការអរគុណដល់ធំធេងរបស់បងរីណូឈឹមភីរុកគាត់គ្មានបងគ្មានរូមធ្វើទីធូកន្លែងដែលផ្ដល់បទពិសោធន៍គ្រប់យ៉ាងក្នុងវិស័យសិល្បៈគ្មានបងខ្ញុំគ្មានស្គាល់ពាក្យថាតស៊ូគ្មានបងប្អូនក៏គ្មានថ្ងៃនេះទេតែគួរឲ្យស្ដាយពេលនេះបែរជាគ្មានវត្តមានបងនៅមិនមែនបងប្អូនសាច់ញាតិទេតែនៅក្នុងចិត្តប្អូនបងគឺជាបងប្រុសបង្កើតរបស់ប្អូនជារៀងរហូតបន្ទាប់ពីឃើញតារាចម្រៀងលោកលឹមតិចមេងធ្វើបែបនេះមានមហាជនជាច្រើនសម្ដែងការសាទរយ៉ាងខ្លាំងនិងសរសើរតិចមេងថាពិតជាស័ក្តិសមជាម្ចាស់ពានមែនមានទៀងសមត្ថភាពហើយថែមទៀងមានអត្តចរិតល្អទៀតនេះបានហៅថាជាតារាគំរូ